រដ្ឋាភិបាលប្រកាសឲ្យថ្នាក់ក្រមជាតិជាអ្នកសម្រេចជោគវាសនាស្ដារប្រលានយន្តហោះខេត្តបាត់ដំបងរដ្ឋាភិបាលតាមរយៈរដ្ឋលេខាធិការឋានអាកាសចរស៊ីវិលបានប្រកាសឲ្យទៅរដ្ឋបាលខេត្តបាត់ដំបងក្នុងការសម្រេចលើគម្រោងស្ដារប្រលានថ្មីនៅដីចាស់ក្នុងក្រុងបាត់ដំបងអ្នកនាំពាក្យនិងជាអនុរដ្ឋលេខាធិការនៃរដ្ឋលេខាធិការឋានអាកាសចរស៊ីវិលលោកសិនចន្ទសេរីវុធាបានមានប្រសាសន៍ឲ្យដឹងថាក្រុមហ៊ុនវិនិយោគណាដែលចង់ស្នើសុំវិនិយោគឬសិក្សាត្រូវតាក់ទងផ្ទាល់ជាមួយនឹងរដ្ឋបាលខេត្តខណៈដែលបច្ចុប្បន្នមានក្រុមហ៊ុនមួយចំនួនបានស្នើសុំវិនិយោគលើគម្រោងអាកាសយានដ្ឋាននេះដោយពិភាក្សាផ្ទាល់ជាមួយនឹងរដ្ឋបាលខេត្តបាត់ដំបងលោកបន្តថាខាងបាត់ដំបងគេមានគណៈកម្មការរបស់គេហើយអាកាសចរស៊ីវិលគ្រាន់តែជាសមាជិកមួយដូច្នោះការសម្រេចចិត្តយើងផ្ដល់ឆន្ទានុសិទ្ធិឲ្យគាត់ច្រើនជាងនឹងចាំតែផ្ដល់ការគាំទ្រទេការពីដើមឆ្នាំមកនេះអាជ្ញាធរមូលដ្ឋានខេត្តបាត់ដំបងបានចាប់ផ្ដើមដាំបង្គោលកំណត់ព្រំដីនិងចុះបញ្ជីកម្មសិទ្ធិដីធ្លីទីតាំងស្ថាបនាប្រលានយន្តហោះនេះហើយយោងតាមអភិបាលខេត្តបាត់ដំបងលោកមូរតនាបានមានប្រសាសន៍ឲ្យដឹងការពីពេលថ្មីថ្មីនេះថាការងារលម្អិតតាក់ទិនទៅនឹងគម្រោងរដ្ឋលេខាធិការឋានអាកាសចរស៊ីវិលកំពុងសិក្សាបន្ថែមជាមួយនឹងអ្នកបច្ចេកទេសនិងវិនិយោគិនលោកបន្តថាផែនការស្ដារប្រលានយន្តហោះដូចជាស្ងប់ស្ងាត់ដោយសារតែការរីករាលដាលនៃជំងឺ COVID-19 និងស្ថិតក្រោមការងាររបស់រដ្ឋលេខាធិការឋានអាកាសចរស៊ីវិលប្រលានយន្តហោះខេត្តបាត់ដំបងបានបើកដំណើរការដំបូងកាលពីឆ្នាំ1967ហើយត្រូវបានបិទដំណើរការទាំងស្រុងត្រឹមឆ្នាំ1975ដោយឡែកហេដ្ឋារចនាសម្ព័ន្ធចាស់ដែលនៅសេសសល់នាពេលបច្ចុប្បន្ននេះរួមមានផ្លូវរត់ប្រវែង1900ម៉ែត្រនិងទទឹង34ម៉ែត្រនិងស្ថានីយ៍អ្នកដំណើរចាស់ទ្រុឌទ្រោមផងដែរ